អ៊ីសាអីគេអ៊ីសាចំណែនចំណែនគេប្រច័នគេប្រច័នប្តីអីហ្នឹងអ៊ីសាហ្នឹងឯងចឹងមិនថាអរិយបុគ្គលលោកមានប្តីមានប្រពន្ធលោកអត់ចេះប្រច័នទេមានបើអត់ចេះប្រច័នទេតែយើងទៅមើលម្ទេសសិនហ៎អត់តន់ជាម្ទេសផ្លោកទេមែនទេ អត្តន័យទិញ ហេធ្លាប់ស្ដាប់ប៉ែនរនច្រៀងហ្នឹងហើយដល់មច្ឆរិយៈកំណាញ់ហើយតួកំណាញ់នេះណាកុំទៅថានរណាលះបានក្រៅពីអរិយបុគ្គលសំបីលោកទេសថាញោមត្រូវលះសេចក្តីកំណាញ់ប៉ុន្តែអ្នកទេសហ្នឹងមិន មែនស្ដាប់ទៅ យើងវាច្រឡំណា